ចាប់បន្តតាមដានទេសនានៅព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិថ្មីៗរបស់បណ្ដាញទូរទស្សន៍បាយ៉នព័ត៌មានសម្រាប់ព័ត៌មានជាដំបូងនេះគឺពាក់ព័ន្ធទៅនឹងប្រទេសកូរ៉េខាងជើងធ្វើពិធីអបអរខួបលើកទី60ឆ្នាំនៃការបញ្ចប់សង្គ្រាមនៅឧបទ្វីបកូរ៉េចាគឺការពីថ្ងៃច័ន្ទម្សិលមិញនេះកូរ៉េខាងជើងបានធ្វើពិធីបុណ្យអបអរសាទរបុណ្យខួបលើកទី60នៃការបញ្ចប់សង្គ្រាមកូរ៉េនៅក្នុងឆ្នាំ19៩៥ដែលប្រទ
ដោយសារតែការបោះឆ្នោតនៅថ្ងៃទី 2 ខែមករានេះកងកម្លាំងយោធាដើរជាក្បួនធំៗឆ្លងកាត់តាមដងផ្លូវនៅក្នុងទីក្រុងភ្នំយ៉ាង ក៏ត្រូវបានប្រជាជនបង្ហាញនូវភាពរីករាយអបអរដោយគ្រវីទង់ជាតិនិងលើកបាច់ការសម្ដែងការគាំទ្រចំពោះមេដឹកនាំរបស់ខ្លួនប្រពន្ធព័ត៌មានបន្តថាយុទ្ធសន្តិភាពត្រូវបានចុះហត្ថលេខានៅថ្ងៃទី 28 ខែកក្កដាឆ្នាំ 1948 ដែលបានបញ្ចប់នៅក្នុងការប្រយុទ្ធរវាងស្រុតអាមេរិកដឹកនាំកងកម្លាំងអង្គការសហប្រជាជាតិគាំទ្រកូរ៉េខាងត្បូងវាយប្រហារមកលើប្រទេសចិននិងកូរ៉េខាងជើង កូរ៉េខាងជើងឲ្យដឹងថាយុទ្ធសន្តិភាពនេះគឺបានកើតគឺបានកត់សម្គាល់ឃើញថាការបរាជ័យរបស់ស្រុតអាមេរិកបានធ្វើឲ្យកូរ៉េខាងជើងបានការពារអធិបតេយ្យភាពនិងបរណភាពទឹកដីរបស់ខ្លួនដែលជាប្រទេសកុម្មុយនីស្តស្ថិតនៅក្រោមការប្រឹងប្រែងផ្តួលរំលំស្រុតអាមេរិកដោយលោកប្រធានាធិបតីគីមអ៊ីលសុង គួរឲ្យដឹងថានៅក្នុងការដឹកនាំរបស់កងកម្លាំងស្រុតអាមេរិកទៅលើកងកម្លាំងអង្គការសហប្រជាជាតិមានចំនួនជាង 30,000 នាក់នៅក្នុងតំបន់ឧបទ្វីបកូរ៉េគាំទ្រកងកម្លាំងយោធាកូរ៉េខាងត្បូងចំនួនជាង 650,000 នាក់ចំណែកឯកូរ៉េខាងជើងគឺមានកម្លាំងយោធាបម្រុងជាង 1,100,000 នាក់សម្រាប់តទល់ជាមួយនឹងកងកម្លាំងសត្រូវនោះ ជាយើងក៏លើកតែខាងប្រទេសចិនឯណោះវិញគឺពាក់ព័ន្ធទៅនឹងកងកម្លាំងជាច្រើនបានបន្តសង្គ្រោះក្រុមអ្នករងគ្រោះជាច្រើនយ៉ាងមមាញឹកថែមទៀតនៅក្នុងខេត្តកាងស៊ូដែលទទួលរងដោយសារតែគ្រោះថ្នាក់រំជួយដីនោះយើងឃើញថាកងកម្លាំងសង្គ្រោះបានបន្តការពារនិងការងាររបស់ខ្លួនជួយមនុស្សយ៉ាងមមាញឹកកាលពីថ្ងៃច័ន្ទម្សិលមិញបន្ទាប់ពីមានការរំជួយដីមួយនៅក្នុងកម្រិត 6.6ដែលនេះគឺកើតឡើងនៅតំបន់មីនសៀងនិងតំបន់សាំងសៀងស្ថិតនៅចម្ងាយជាង175គីឡូម៉ែត្រពីទីក្រុងឡាងស៊ូនៅក្នុងខេត្តនេះនិងបានធ្វើឲ្យមនុស្សចំនួន75នាក់ស្លាប់និងរាប់រយនាក់ផ្សេងទៀតគឺបានរងរបួសនៅក្នុងចំណោមនោះក៏មានមួយចំនួនមានស្ថានភាពធ្ងន់ធ្ងរហើយបើតាមទីភ្នាក់ងារសារព័ត៌មានស៊ីនហួរគឺបានបន្តថាការរំជួយនេះក៏បានប៉ះពាល់ទៅដល់ខេត្តសាំងស៊ីដែលស្ថិតនៅភាគកណ្តាលនៃប្រទេសចិននោះផងដែ
គឺមានចំនួន584នាក់ហើយកម្រិតរងគឺបានប៉ះពាល់ដល់ទីក្រុងចំនួន8កន្លែងផ្សេងទៀតមានរួមដូចជាតំបន់ភ្នំមួយចំនួនដែលរងនៅការបំផ្លាញធ្ងន់ធ្ងរព្រមទាំងកើតមាននៅបំណាក់ដីនិងទឹកចំនួនផងដែរ ហើយសូមបញ្ជាក់ផងដែរថាពាក់ព័ន្ធទៅនឹងបញ្ហាកាសធាតុនេះក៏ដូចជាបញ្ហាគ្រោះធម្មជាតិក៏បានធ្វើឲ្យវិជីវរដ្ឋជាច្រើននៅក្នុងប្រទេសចិនសម្ដែងនឹងការព្រួយបារម្ភផងដែរពាក់ព័ន្ធទៅនឹងរយៈពេលថ្មីៗនេះគឺបញ្ហាទឹកជំនន់ភ្លៀងធ្លាក់ខ្លាំងក្លារួមជាមួយនឹងរំជួយដីបានកើតឡើងទៅលើប្រទេសរបស់ខ្លួនជាបន្តបន្ទាប់នោះ ចាក់គឺរាជាធិបតីលោកម៉ាន់សួរបានអំពាវនាវទៅដល់ប្រជាជនរួមជាតិអេស៊ីបទាំងអស់ឲ្យផ្សះផ្សានិងពុះពៀររាល់ឧបសគ្គដើម្បីឲ្យឯកភាពជាតិនិងសុខសន្តិភាពឡើងវិញបន្ទាប់ពីរងនៅភាពតិចទីនិងតិចតួដោយសារតែអំពើហិង្សានយោបាយនោះគោរំលឹកថាទិវារំលឹកខួបនេះគឺត្រូវបានធ្វើឡើងរយៈពេល3សប្តាហ៍ប៉ុណ្ណោះបន្ទាប់ពីអតីតប្រធានាធិបតីលោកមូហាម៉េតមូស៊ីត្រូវបានគេទម្លាក់ចេញពីតំណែងកាលពីថ្ងៃទី3ខែកក្កដានេះ
ហើយប្រធានាធិបតីបណ្ដោះអាសន្នរូបនេះគឺបានមានប្រសាសន៍បន្តទៀតថាមនុស្សប្រហែលជា100នាក់ត្រូវបានបាត់បង់ជីវិតចាប់តាំងពីមានព្រឹត្តិការណ៍ផ្ដួលរំលំមេដឹកនាំលោកមូស៊ីនៅក្នុងចំណោមមនុស្សជាង80លាននាក់ចាសសូមបញ្ជាក់ផងដែរថាពាក់ព័ន្ធទៅនឹងបញ្ហាដែលកើតមាននៅក្នុងប្រទេសអេហ្ស៊ីបគឺនៅតែបន្តកើតមានស្ទើរតែជារៀងរាល់ថ្ងៃនៅក្នុងនោះចំនួនអ្នកបាត់បង់ជីវិតគឺបានកើនឡើងដល់ទៅជា100នាក់នេះគឺ
ហើយឥឡូវនេះគឺបន្ទាប់ពីការធ្លាក់ដំណែងរបស់លោកមូស៊ីហើយនេះគណៈរដ្ឋមន្ត្រីរបស់អេស៊ីបក៏បានរៀបចំនៅរដ្ឋាភិបាលអេស៊ីបសារជាថ្មីនឹងមានការបង្កើតនៅប្រធានាធិបតីបណ្ដោះអាសន្នហើយប្រធានាធិបតីបណ្ដោះអាសន្នក៏កំពុងតែកាន់អំណាចនៅក្នុងប្រទេសដែរហើយអ្វីដែលសំខាន់គឺកំពុងតែព្យាយាមឲ្យមានការផ្សះផ្សាជាតិឡើងវិញយ៉ាងណាមិញចំពោះរឿងរ៉ាវនៅក្នុងអេស៊ីបនេះក៏អ្នកដែលគ្រប់គ្រងលោកមូស
ពីព័ត៌មានអន្តរជាតិនៅក្នុងវគ្គនេះដែលលោកអ្នកទើបតែបានតាមដានទស្សនាចាប់តែប៉ុណ្ណេះសូមអញ្ជើញបន្តតាមដានទស្សនានៅព័ត៌មានជាបន្តបន្ទាប់របស់បណ្ដាញទូរទស្សន៍បាយ័នព័ត៌មាននាពេលបន្តិចនេះ